ជំរាបសួរពុកម៉ែបងប្អូនថ្ងៃនេះខ្ញុំមាន Honor X6B មួយគ្រឿងពុកម៉ែបងប្អូនដែលវាមានបញ្ហាជាប់កោដដៃហើយសម្រាប់ការជាប់កោដដៃនេះដែរពុកម៉ែបងប្អូនពេលដែលវាមានបញ្ហាជាប់កោដដៃគឺច្បាស់ណាស់គឺវានឹងជាប់ Google Account មកជាមួយដែរក៏ប៉ុន្តែសម្រាប់ការដោះលើកនេះគឺយើងប្រើប្រាស់ tool សម្រាប់ដោះអញ្ចឹងទោះបីជាកោដដៃឬ Google Account ក៏ដោយគឺវាដោះដាច់ទាំងអស់ណាមកឥឡូវយើងទៅវាយ model របស់វាពុកម៉ែបងប្អូនវាយ X6B មកគឺ Honor X6B ដែរសម្រាប់ model នេះហើយបន្ទាប់មកគឺយើងយកកន្លែង factory reset វាហើយទូរស័ព្ទយើងបတ်ហើយបន្ទាប់មកគឺយើងចុច volume ខាងពីរនេះពុកម៉ែបងគឺយើងចុច volume នឹងមកចុច volume នឹងឲ្យជាប់មកយើង connect USB ចូលពេលដែលយើង connect USB ចូលហើយគឺកម្មវិធី unlock tool វានឹងចាប់ remove កោដដៃចោលពុកម៉ែបងហើយពេលដែល remove កោដដៃហើយពេលដែលទូរស័ព្ទនេះធ្វើការបើកមកគឺនៅជាប់ Google Account ម្ដងទៀតក៏ប៉ុន្តែយើងធ្វើទៅតាមនឹងម្ដងទៀតគឺធ្វើកន្លែង SLP ខាងលើហ្នឹងពេលដែលយើងធ្វើ SLP ហើយវានឹងដាច់យកតែម្ដងពុកម៉ែបងហ្នឹងហើយពុកម៉ែបងឥឡូវយើងធ្វើការបុកកោដដៃរួចរាល់ហើយឥឡូវយើងទៅ activate ម៉ាស៊ីនហ្នឹងមើលតើវាមានការជាប់ Google Account ឬមួយក៏អត់ហើយសម្រាប់ model នេះគឺងាយស្រួលធ្វើដែរទេពុកម៉ែបងគឺយើងអាចនឹងធ្វើតាមដៃបានទៀតក៏ប៉ុន្តែយើងធ្វើតាមកម្មវិធី unlock tool នេះគឺយើងចង់បង្ហាញថាកម្មវិធីហ្នឹងវាធ្វើងាយស្រួលណាពុកម៉ែបងឥឡូវយើង connect Wi-Fi ចូលពុកម៉ែបងដើម្បីយើងទៅ activate ម៉ាស៊ីនហ្នឹងតើម៉ាស៊ីនហ្នឹងគឺវាជាប់ Google Account ឬមួយក៏អត់បើសិនជាអត់គឺយើង connect ទៅតែបើសិនជាជាប់គឺយើង connect ទៅមុខអត់បានទេណាពុកម៉ែបងមកឥឡូវយើងធ្វើការរងចាំតិចសិនដើម្បីឲ្យដឹងថាវាជាប់ឬមួយក៏អត់ក៏ប៉ុន្តែជាក់ស្ដែងគឺវាមានបញ្ហាជាប់កោដដៃអញ្ចេះគឺអត់មានអត់ទេឥឡូវ Google Account គឺគ្មានមួយណាអត់ទេគឺ version គួរយ៉ាងហើយយើងធ្វើការនិចបន្តទៅទៀតទៅពុកម៉ែបងបន្ទាប់មកគឺយើងធ្វើការរងចាំនេះពុកម៉ែបងអញ្ចឹងសម្រាប់មកវិញគឺទូរស័ព្ទនេះគឺជាប់ Google Account ហ្នឹងពុកម៉ែបងអញ្ចឹងយើងធ្វើការបុកបន្តទៅទៀតទៅហើយសម្រាប់ការបុកផ្ដាច់ Google Account គឺដូចតែមុនដែរពុកម៉ែបងប្អូនគឺយើងដូចតែធ្វើដោះសោពីមុនដែរគឺយើងធ្វើការបិទទូរស័ព្ទមកពេលដែលយើងធ្វើការបិទទូរស័ព្ទរួចហើយយើងយកកន្លែង Erase LP ហើយបន្តមកគឺយើងធ្វើការ connect ទូរស័ព្ទចូលក្នុងកុំព្យូទ័រដោយចុច volume បូកឬនឹង volume ដកមកយើងធ្វើការ connect មកហើយយើងដោត USB បញ្ចូលទៅពេលដែលយើងដោតហើយគឺកម្មវិធី unlock tool គឺវានឹងចាប់ remove កោដដៃយកតែម្ដងពុកម៉ែបងអូសុំទោសណាគឺវាចាប់ remove SLP យកតែម្ដងនេះពុកម៉ែបងគឺវាដាច់ហើយអញ្ចឹង SLP នេះក៏បាន remove ដែរហើយតែឥឡូវយើងទៅ connect មើលតើវា remove SLP ដាច់ដែរអត់ហ្នឹងហើយពុកម៉ែបងឥឡូវគឺការរងចាំយើងបានមកដល់ហើយយើងធ្វើការ connect មើលតើទូរស័ព្ទ model មួយនេះតើវាជាប់ SLP ឬមួយក៏អត់ពេលដែលយើងធ្វើការដោះវារួចហើយយើងធ្វើការបិទអ៊ីនធឺណិតមកពុកម៉ែបងគឺពេលដែលយើងបិទអ៊ីនធឺណិតហើយយើង connect ទៅបានគឺមានន័យថាទូរស័ព្ទរបស់យើងអត់ជាប់ SLP ទៀតទេក៏ប៉ុន្តែបើសិនជាទូរស័ព្ទហ្នឹងនៅជាប់ SLP គឺយើងបិទ Wi-Fi យើង connect វាទៅអត់បានទេណាពុកម៉ែបងអញ្ចឹងអាហ្នឹងយើងពេលដែលយើង activate កន្លែងហ្នឹងបើសិនជាទូរស័ព្ទយើងអត់ SLP យើងបិទទៅណាយើងធ្វើការដោះរួចហើយអញ្ចឹងយើងដើម្បីធ្វើការ activate លឿនយើងបិទ Wi-Fi ឬមួយក៏ដក SIM ចេញមកណាព្រោះអីពេលហ្នឹងគឺវាលែងត្រូវការ SIM ហើយពុកម៉ែបងគឺយើងបានដោះ SLP ដាច់ហើយយើងធ្វើការ connect តទៅទៀតទៅពេលដែលយើងធ្វើការ connect បានហើយគឺវាបានតែម្ដងពុកម៉ែបងណាមកឥឡូវពុកម៉ែបងមើលតើឥឡូវ SLP នេះបានដាច់ហើយហ្នឹងហើយពុកម៉ែបងគឺសម្រាប់ Honor X6B គឺមានតែប៉ុណ្្នឹងទេពុកម៉ែបងជាចុងក្រោយកុំភ្លេចជួយចុច Subscribe Channel មួយផង Follow Page Like Share ដើម្បីជួបគ្នានៅវីដេអូក្រោយអរគុណជំរាបលា